Hello សួស្តីបងប្អូនទាំងអស់គ្នា បាទតាថ្ងៃនេះទៅមើលសកម្មភាពចងសក់ងាយងាយស្រួលស្រួលទេបងបងអូនអូនជាងសាឡនណាដែលស្ទើរការចងសក់អីអាចចូលមកមើលវីដេអូនេះបានបងប្អូនទាំងអស់គ្នាឆ្ងល់ហ៎ក្បាលដំបងឃើញលោកគ្រូគាត់រោយម្សៅឃើញទេឆ្ងល់ហ៎ហ្នឹងហើយម្សៅនេះគឺសម្រាប់រោយទៅលើសក់ណាដែលស្ដើងសក់ណាដែលសរសៃទូចដែលឯសក់នឹងរៀបពេកដែលសៃល្អិតពេកអញ្ចឹងយើងរោយម្សៅហ្នឹងដើម្បីឲ្យសក់ហ្នឹងរឹងហើយទប់លំនឹងសក់ហ្នឹងណាហ្នឹងហើយបន្ទាប់មកតែកុំភ្លេចឲ្យបងប្អូនបែងសក់គាត់ជា3សិនហ្នឹងហើយយើងចាប់សក់គាត់ជា3ហើយបន្ទាប់មកយើងសាប់យកខ្នងដើកហើយយើងចងបងប្អូនសិតឲ្យស្អាតហើយយើងសាប់នឹងយកខ្នងដើកនឹងកុំយកធំពេកយើងយកមកល្មមមកស្អាតមកសាំនឹងទម្រង់មុខរបស់គេណាបាទបន្ទាប់មកយើងក៏ចងកស៊ូមកយើងចងកស៊ូមួយធម្មតាមកបាទតែមុននឹងយើងចង់សួរបងប្អូនបាញ់ spray ឲ្យលងហើយយើងមើលតាសក់នឹងស្អាតនៅ បាទបន្ទាប់មកយើងចូលមកសាំងខាងសក់ចំហៀងហ្នឹងហើយយើងក៏សាប់សាប់សាប់តិចតិចចឹងមកយើងក៏សាប់ហើយយើងក៏តដោះវិញមកដើម្បីឲ្យកុំឲ្យវាមើលមកល្មមមើលមកឲ្យវាស៊ីនឹងខាងក្រោយណាបាទបន្ទាប់មកយើងក៏យកចំហួយចែលក៏បានដែរបងប្អូន យើងលាបវាហើយយើងយកក្រាស់មកសិតវាឲ្យមើលមកស្អាតមើលមក smooth ឲ្យវាស៊ីនឹងអាសក់នៅខ្លែបខាងក្រោយបាទនិយាយទៅសក់នេះគឺយើងត្រូវតែព្រឹត្តព្រៀងបន្តិចបងប្អូនដើម្បីឲ្យវាកុំឲ្យមានកូនសក់ចេញមកញ៉ៃញ៉ៃច្រើនអញ្ចឹងណាព្រោះអីសក់នេះបើថារៀបពេកក៏វាមិនសូវជារៀបដែរវាមើលមកវារៀងប៉ោងប៉ោងបន្តិចបន្តិចតែកុំយកប៉ោងពេកតែយើងយកប៉ោងពេកឃើញម៉ូតសក់ហ្នឹងរៀងច្នេះហើយបាទតោះមកយើងខ្ទាស់តាគៀបកពើមួយសិនមកហើយក៏យើងប្រហើ spray បន្តិចបន្តិចមកប្រហើមើលហើយយើងយកចុងក្រាស់យើងហ្នឹងយកចុងក្រាស់មកប្រៀបប្រៀបវាបន្ទាប់មកអាសក់ដែលនៅសល់ហ្នឹងយើងខ្ទាស់តាគៀបហ្នឹងយើងយកមកចងផ្គូបជាមួយនឹងអាសក់នៅខាងក្រោយរបស់យើងហ្នឹងបងប្អូនបាទវិធីនេះគឺវិធីងាយងាយស្រួលស្រួលសម្រាប់បងបងជាងសាឡនណាដែលគាត់ស្ទើរដែលគាត់អត់យល់ពីការចងសក់ម៉ូតបែបនេះណាគាត់អាចចូលមកមើលវីដេអូនេះបានហ្នឹងហើយបន្ទាប់មកយើងខ្ទាស់តាគៀបនឹងឲ្យតឹងមកកុំឲ្យពីព្រោះអីកុំឲ្យវាល្បូតណាហ្នឹងហើយឥឡូវនេះយើងចូលមកដល់ dummy ខាងមុខវិញម្ដងខាងចំហៀងខាងនេះម្ដងហ្នឹងហើយយើងក៏ធ្វើដូចគ្នាចឹងបងប្អូនយើងសាប់បន្តិចបន្តិចមកតែកុំសាប់ខ្លាំងពេកយើងសាប់មកយើងអាចទៅដោះបានណាហ្នឹងហើយយើងសាប់តិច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 ចឹងមកប្រមូលវាមកអស់ហើយយើងក៏លាបចែលលាបចែលបន្តិចបន្តិចហើយមើលបងប្អូនស្រឡាញ់អឺយើងទុក dummy អត់យើងស្រឡាញ់ទេបើភ្ញៀវគាត់អត់ស្រឡាញ់ទេគឺយើងយកទៅទាំងអស់ហើយតែនេះយើងធ្វើទុក dummy បន្តិចបន្តិចហ្នឹងហើយយើងសាប់តដោះតដោះតិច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 ចឹងមកបងប្អូនពីព្រោះអីកុំឲ្យវាសក់នឹងឃើញដាញ់ពេកហ្នឹងហើយបន្ទាប់មកអានេះគឺយើងទុកលក្ខណៈជើងសក់បន្តិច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 ដើម្បីយកធ្វើម៉ូតហើយយើងអត់យកទៅទាំងអស់ទេព្រោះអីយើងទុកយកជើងសក់ធ្វើជាម៉ូតដើម្បីតម្លាក់បន្តិចបន្តិចដើម្បីធ្វើជា style អញ្ចឹងណាបងប្អូនបាទបន្ទាប់មកយើងបាញ់ spray បហាបហាវាចឹងមកយើងបាញ់ spray បហាបហាឲ្យបងប្អូនយកក្រាមកសិតសិតវាហ្នឹងហើយបន្ទាប់មកឃើញទេយើងខ្ទាស់តាគៀបកពើដូចអាខាងមុនអញ្ចឹងណាបងប្អូនយើងខ្ទាស់តាគៀបកពើមកឲ្យវានឹងហើយយើងសិតវាឲ្យស៊ីនឹងអាខាងក្រោយអញ្ចឹងណានិយាយទៅយើងមើលថាសក់យើងស្មើគ្នានៅស៊ីនឹងអាខាងមុខនៅ បាទបន្ទាប់មកចាំយើងចាប់កស៊ូចងណាបងប្អូននិយាយទៅម៉ូតសក់នេះគឺយើងមិនបាច់ចាំបាច់ប្រើតាគៀបខ្មៅខ្ទាស់ទេយើងគ្រាន់តែប្រើកៅស៊ូយើងចងមកដើម្បីឲ្យវាភាពងាយស្រួលជាងកុំឲ្យវាឃើញតាគៀបអីញ៉ៃញ៉ៃអញ្ចឹងណាហ្នឹងហើយឥឡូវនេះយើងគៀបសក់កតុយកតុយហ្នឹងងងតិចមកយករៀងក្តោបក្តោបតិចមកបាត់បាត់វាមកដើម្បីយើងស្រួលចងណាបងប្អូនហើយសក់គាត់នេះវារៀងស្ទើបន្តិចបងប្អូនវាស្ទើក្រាស់អញ្ចឹងយើងសាប់ពីក្នុងណាយើងសាប់ពីក្នុងយើងក៏មិនសាប់ខ្លាំងណាស់ណាដែរបងប្អូនយើងសាប់តែបន្តិចបន្តិចល្មមល្មមទេដើម្បីឲ្យសក់យើងវារៀងហើមណាបាទតោះមកយើងទៅដោះទៅដោះអញ្ចឹងទៅហើយក៏យើងប្រើ spray ក៏បានប្រើ gel ក៏បាន តែនៅក្នុងវីដេអូនេះគឺខ្ញុំប្រើ gel ដើម្បីឲ្យវាស្អិតអញ្ចឹងណាបងប្អូនដើម្បីងាយយើងធ្វើកុំឲ្យវាមានកូនសក់ច្រើនពេកបាទបន្ទាប់មកអានេះយើងចងសក់នឹងពាក់កណ្ដាលសិន។ ទៅបងប្អូនសក់នេះគឺងាយងាយស្រួលទេបងប្អូនតមកគឺយើងបត់វាឡើងចឹងមកឃើញទេបងប្អូនចេញម៉ូតអ្នកចេញម៉ូតបដាបដាហើយណាហ្នឹងហើយហើយក៏យើងទុកកតុយសក់ហ្នឹងយើងយកមកធ្វើម៉ូតបបាបបាមកនិយាយទៅម៉ូតសក់នេះងាយហ្មងបងប្អូនងាយស្រួលទេបន្ទាប់មកយើងខ្ទាស់តគៀបខ្មៅក៏បានដែរបងប្អូនឃើញទេយើងខ្ទាស់តគៀបខ្មៅក៏បានយើងចង់យកកស៊ូមកចងក៏បានដែរហ្នឹងហើយតែតិចទៀតហ្នឹងគាត់អត់ខ្ទាស់តគៀបខ្មៅហើយគាត់ដាក់កស៊ូថែមពីលើទៀតបងប្អូនពីព្រោះអីអ្នកខ្លះពេលខ្លះបងបងអូនអូនខ្លះគាត់ខ្ទាស់តគៀបគាត់អត់សូវចេះខ្ទាស់អញ្ចឹងអាចនឹងរបូតសក់ហ្នឹងអញ្ចឹងវិធីនេះគឺងាយយើងខ្ទាស់តគៀបហើយយើងដាក់កស៊ូថែមពីព្រោះអីយើងកុំឲ្យរបូតសក់អញ្ចឹងណានិយាយទៅមកសក់ហ្នឹងគឺចិត្តរួចរាល់ហើយឥឡូវនេះដល់វគ្គចង់បោហ្នឹងហើយចិត្តរួចរាល់ហើយបងប្អូនយើងចង់បោចឹងមកយើងយកខ្សែយើងស្លាញ់ខ្សែពណ៌អីយើងរុំពណ៌ហ្នឹងមកបន្ទាប់មកយើងចង់ជាបោមកមកសក់របស់យើងចិត្តរួចរាល់ហើយមិនប៉ុណ្្នឹងទេហ្នឹងហើយបងប្អូនណាគាត់ឆ្ងល់គាត់អីអាច comment សួរនៅខាងក្រោមវីដេអូនេះបានណាហ្នឹងហើយឃើញទេបងប្អូនចង់បោចឹងមកងាយងាយស្រួលស្រួលទេពីព្រោះអីយើងចង់បោហ្នឹងកុំឲ្យឃើញនៅអាកៅស៊ូដែលយើងចងណាបងប្អូនបាទហើយសូមកុំភ្លេចដោះតាគៀបចេញផងដោះតាគៀបក្រពើហើយបងប្អូនមើលមើលយើងកាត់ធ្វើជាម៉ូតបោចឹងមកយើងកុំទុកវែងពេកយើងយកទុកមកល្មមដើម្បីឲ្យមានម៉ូតចឹងមកហើយអាកតុយសាក់ដែលនៅសល់ហ្នឹងយើងចងអូសំទោសបងប្អូនច្រឡំយើងចងយើងគៀបយើងគៀបងងចឹងមកហ្នឹងហើយគៀបវាមើលមកស្អាតមកល្មមដែលបងប្អូនស្រឡាញ់ពេញចិត្តចាំ OK ហើយយើងស្រែអាបូនោះតិចមកហ្នឹងហើយហើយក៏សូមកុំភ្លេចដោះតាគៀបក្រពើចេញផងប្រយ័ត្នប្រយ័ត្នភ្លេចណាឥឡូវនេះយើងចូលទៅដល់វគ្គខាងមុខវិញហ្នឹងហើយខាងមុខហ្នឹងយើងយកកូនសាក់គេហ្នឹងតិចតិចមកខ្វៀកខ្វៀកមកបងប្អូនប៉ុណ្្នឹងទេរួចរាល់ហើយហើយសម្រាប់ជើងសាក់ហ្នឹងវិញយើងមិនបាច់លមូលក៏បានដែរយើងទុកត្រង់ត្រង់ចឹងមកដើម្បីឲ្យឃើញមើលមកវាធម្មជាតិធម្មជាតិណាហ្នឹងហើយបងប្អូនមកសាក់យើងរួចរាល់ហើយមានប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូននឹងជួយ like និងជួយ share និងស្រឡាញ់ម៉ូតសាក់មួយនេះអរគុណជួបគ្នានៅវីដេអូក្រោយទៀតណា bye bye.